អស់លោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពរាប់អាននៅចុងសប្ដាហ៍នេះដើម្បីបន្ធូរនៅភាពតានតឹងខាងផ្នែកនយោបាយខ្ញុំមរតកខេមរៈសូមអញ្ជើញបងប្អូនកំសាន្តជាមួយនឹងបទចម្រៀងរបស់លោកស៊ីនស៊ីសមុទ្រក្រោមចំណងជើងថាកុំស្មានបងភ្លេចរីឯបទទី2វិញគឺច្រៀងដោយអ្នកនាងប៉ែនរ៉នក្រោមចំណងជើងថានេះឬស្នេហាឱកាសពេលនេះខ្ញុំមរតកខេមរៈសូមជម្រាបជូនអ្នកនាងកញ្ញានៅក្នុងខ្សែវីដេអូមួយនេះថាកញ្ញាភាកច្រើនខ្ញុំបានស្គាល់មុខស្គាល់ផ្ទះស្គាល់ទីកន្លែងរស់នៅឯកញ្ញាមួយចំនួនទៀតស្គាល់ទៅតាមបណ្ដាញសង្គម Facebook រីឯកញ្ញាមួយចំនួនទៀតខ្ញុំបានស្គាល់តាមរយៈខ្សែទូរស័ព្ទដូច្នេះបើខ្ញុំមានការភ័ន្តច្រឡំទៅនឹងរូបអ្នកនាងកញ្ញាមួយណាហើយបើមិនពេញចិត្តនៅរូបរបស់ខ្លួនទេសូមមេត្តាផ្ញើសារមកខ្ញុំខ្ញុំនឹងដករូបនឹងចេញតាមបំណងបន្តតទៅនេះសូមអស់លោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពប្រាប់អានអញ្ជើញចូលរួមស្ដាប់ជាមួយនឹងខ្ញុំដូចតទៅចាំសំដីដែលស្រីបានផ្ដាំទួងច្រើនឆ្នាំក៏នៅចាំដែរកុំស្មានបងភ្លេចចាំជានិច្ចមិនភ្លេចទេណាក៏មិនភ្លេចដែរក្តីស្នេហាយើងទាំងពីរនាងបងសច្ចាក្នុងចិត្តពិតជាស្នេហាវលលាំងមានតែអូនម្នាក់បងស្មើI'm not afraid to die.
ញឹមរមដៅព្រោះសៅមកញាប់ញ័រពេកក្រៃចង់ដឹងណាស់តើមកពីអ្វីបានជាស្រីរំភើបម្លឹងស្នេហាមានឫសសក្តិស្នេហាមកខ្លាយសក្តិស្នេហាហូចចិត្តក៏ព្រោះស្នេហាយ៉ាងណាទើបដោះស្រាយរករៀនពេញប្រាំក្តីសប្បាយដែលក្រុមតែមានអន្តរធានវិនាគ្មានសល់ស្នេហានេះឬសេចក្តីស្នេហាគួរខ្លាចសេចក្តីស្នេហាហូចចិត្តក៏ព្រោះស្នេហាតើគួរប្រាថ្នាធ្វើអ្វីប្រដិណរឿងស្នេហ៍អកុសលបើស្នេហាមក